ីបន្តបង្កើនវត្តមានកងទ័ពនិងសហវុធរបស់ខ្លួនកាន់តែច្រើនឡើងច្រើនឡើងនៅតាមព្រំដែនជាប់ជាមួយនឹងអ៊ុយក្រែនដែលចារកម្មកងទ័ពអ៊ុយក្រែនព្រមានអាសន្នថារុស្ស៊ីអាចនឹងវាយលុកចូលដែនដីអ៊ុយក្រែននៅចុងឆ្នាំ2021នេះឬក៏ដើមឆ្នាំក្រោយនេះភាពតានតឹងកំពុងតែបន្តកើនឡើងទីលំដាប់នៅតាមព្រំដែនរវាងមហាអំណាចរុស្ស៊ីនិងអ៊ុយក្រែនដែលនៅក្នុងនេះកងទ័ពរុស្ស៊ីបានបង្កើនកម្លាំងរបស់ខ្លួនកាន់តែកើនឡើងច្រើនថែមទៀតគឺនៅក្នុងការដាក់ពង្រាយនៅតាមព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនដែលតាមសេចក្តីរាយការណ៍យ៉ាងតិចណាស់ចំនួនវត្តមានរបស់កងទ័ពរុស្ស៊ីអាចកើនឡើងជាង100,000នាក់មកហើយនៅពេលនេះដែលចារកម្មយោធារបស់អ៊ុយក្រែនប្រមាណថាខ្លួនមានការបារម្ភថាអ៊ុយក្រែនអាចនឹងរងការវាយប្រហារពីសំណាក់កងទ័ពរុស្ស៊ីនៅចុងឆ្នាំ2021ឬក៏ដើមឆ្នាំក្រោយនេះសារព័ត៌មានអេរ៉ាស៊ីញូរីវញូបានចុះផ្សាយថាទីតាំងជាច្រើននៅតាមព្រំដែនជាប់រុស្ស៊ីនិងអ៊ុយក្រែនគឺคล้ายទៅជាការបើកសមរភូមិរបស់រុស្ស៊ីដោយការត្រៀមទីតាំងសម្រាប់កងទ័ពរួចរាល់អស់ហើយហើយមើលទៅវាអាចនឹងមានការវាយប្រហារពីសំណាក់កងទ័ពរុស្ស៊ីបើអាចកើតមានគឺវាអាចមានលក្ខណៈទ្រង់ទ្រាយធំគឺនៅចុងឆ្នាំ2021ឬក៏ចន្លោះពីខែមករាដល់ខែមេសាឆ្នាំ2022ប៉ុន្តែអេរ៉ាស៊ីញូបានវិភាគថានៅពេលដែលកងទ័ពរុស្ស៊ីកាន់តែមានចំនួនច្រើនឡើងរួមជាមួយសហភាពវុធរបស់រុស្ស៊ីកាន់តែច្រើនឡើងផងដែរនោះគឺរុស្ស៊ីអាចនឹងបើកធ្វើសមយុទ្ធក្បែរព្រំដែនតបអ៊ុយក្រែននេះគឺខ្លាំងខ្លាមែនទែននិងមានសភាពធំធេងគឺជាលក្ខណៈនៃការត្រៀមដើម្បីលុកលុយដែនដីអ៊ុយក្រែនសកម្មភាពយោធារបស់រុស្ស៊ីដែលចេះតែកើនឡើងមិនដាច់សោះរយៈពេលចុងក្រោយនេះដោយការដាក់ពង្រាយទាំងកងទ័ពនិងសហភាពវុធទៀតផងរបស់រុស្ស៊ីនោះគឺបន្ទាប់ពីអ៊ុយក្រែនកាន់តែសសៀទៅរកសហរដ្ឋអាមេរិកនិងអង្គការ NATO ដើម្បីឲ្យអ៊ុយក្រែនក្លាយជាសមាជិករបស់អង្គការយោធាអឺរ៉ុបដ៏ធំមួយនេះប៉ុន្តែយ៉ាងនេះក្តីចលនាបះបោដើម្បីផ្ដាច់ខ្លួនចេញពីអ៊ុយក្រែនរបស់កងកម្លាំងស្វ័យ័តនៅក្នុងតំបន់ Donbas ចេះតែធ្វើឲ្យមានការព្រមានថានៅពេលដែលអ៊ុយក្រែនកំពុងតែទប់ស្ថានភាពនេះមិនឲ្យ Donbas ផ្ដាច់ខ្លួនបាននោះគឺរុស្ស៊ីចេះតែបង្កើនកម្លាំងគៀបសង្កត់អ៊ុយក្រែនជាប់ជានិច្ចគឺជារូបភាពដែលគេអាចមើលឃើញថារុស្ស៊ីនៅពីក្រោយកងកម្លាំងឧទ្ទិមដែលកំពុងធ្វើចលនាទ័ពបំបែកខ្លួនចេញពីអ៊ុយក្រែនរុស្ស៊ីបានសម្រេចជោគជ័យរួចទៅហើយកាលពីឆ្នាំ2014គឺរុស្ស៊ីបានច្បាមយកតំបន់គ្រីមៀតាមរយៈការបោះឆ្នោតប្រជាធិបតេយ្យដែលនៅក្នុងតំបន់គ្រីមៀនេះប្រជាជនរុស្ស៊ីមករស់នៅតាំងពីសម័យកាលនៃអតីតសហភាពសូវៀតនោះគឺមានចំនួនច្រើនលើសលប់គឺច្រើនជាងពលរដ្ឋដើមខ្លួនឯងគឺប្រមាណជាជាង 70% ទីបំផុតការបោះប្រជាធិបតេយ្យនៅឆ្នាំ2014នោះគឺបោះផ្ដាច់ខ្លួនចេញពីអ៊ុយក្រែនហើយសម្រេចនៅជាមួយនឹងរុស្ស៊ីទីបំផុតទីក្រុងមូស្គូបានដណ្ដើមបានគ្រីមៀដោយសន្តិវិធីពីអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនក៏ដូចជារដ្ឋាភិបាលអ៊ុយក្រែនទាំងមូលនៅពេលនោះថ្កោលទោសរុស្ស៊ីខ្លាំងណាស់ប៉ុន្តែពុំអាចធ្វើអ្វីបានទៅលើរុស្ស៊ីនោះទេបានត្រឹមតែអំពាវនាវឲ្យពួកអឺរ៉ុបនិងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើទីក្រុងមូស្គូតែប៉ុណ្ណោះតែចុងក្រោយនេះរដ្ឋាភិបាលទីក្រុងគីវនៃប្រទេសអ៊ុយក្រែនដែលបារម្ភអំពីការបាត់បង់ទឹកដីរបស់ខ្លួនថែមទៀតទៅលើរុស្ស៊ីទោះបីជារូបភាពណាក៏ដោយគឺអ៊ុយក្រែនបានសម្រេចធ្វើឲ្យមានភាពស្និទ្ធស្នាលជិតស្និទ្ធជាមួយនឹងកងទ័ព NATO និងសហរដ្ឋអាមេរិកដែលធ្វើឲ្យទីក្រុងមូស្គូច្រឡោតខឹងទីក្រុងគីវយ៉ាងខ្លាំងដែលចាត់ទុកថាបើអ៊ុយក្រែនខ្លាយជាសម្ព័ន្ធភាពរបស់អង្គការ NATO គឺអ៊ុយក្រែនពុំអាចបានសេចក្តីសុខនោះទេជាមួយនឹងរុស្ស៊ីក្នុងពេលដែលរុស្ស៊ីកំពុងតែបង្កើនសកម្មភាពកងទ័ពកាន់តែខ្លាំងឡើងខ្លាំងឡើងនៅតាមព្រំដែនជាមួយនឹងអ៊ុយក្រែននេះគឺសកម្មភាពរបស់កងទ័ព NATO នៅតំបន់អឺរ៉ុបខាងកើតជាប់នឹងរុស្ស៊ីក៏មានលក្ខណៈនៃការប្រុងប្រៀបរួចរាល់អស់ហើយកងទ័ពយោធា NATO បានដាក់ពង្រាយកងទ័ពរបស់ខ្លួនច្រើនថែមទៀតជាមួយនឹងសហភាពវុធថែមទៀតនៅជាប់នឹងព្រំដែនទាំងឡាយណានៃប្រទេសរុស្ស៊ីមិនតែប៉ុណ្ណោះសេចក្តីរាយការណ៍បានដឹងថាប្រទេសកាណាដាប៉ូឡូននិងសហរដ្ឋអាមេរិកកំពុងតែត្រៀមបញ្ជូនកងទ័ពរបស់ខ្លួនច្រើនថែមទៀតទៅអឺរ៉ុបខាងកើតហើយអាចនឹងចូលទៅដែនដីអ៊ុយក្រែនទៀតផងនៅពេលដែលព័ត៌មានថាអង្គការ NATO អាចនឹងចូលពាក់ព័ន្ធក្នុងដែនដីអ៊ុយក្រែន
ហើយអាចនឹងមានវត្តមាននៅលើទឹកដីអ៊ុយក្រែននេះគឺកាន់តែបង្ខំឲ្យរុស្ស៊ីបង្កើនការដាក់សម្ពាធទៅលើអ៊ុយក្រែនថែមទៀតក្នុងនេះហើយដែលរុស្ស៊ីបានបញ្ជូនកម្លាំងកងទ័ពរបស់ខ្លួនរួមទាំងសពាវុធមានដូចជាកាំជ្រួច S400មានដូចជាយន្តហោះចម្បាំងមានដូចជារថក្រោះរថពីដែកកំភ្លើងធំបានដាក់កាន់តែច្រើននៅជាប់ព្រំដែននឹងប្រទេសអ៊ុយក្រែនអេរ៉ាស៊ីមញូមើលឃើញថាបើរុស្ស៊ីមិនលុកលុយកាន់កាប់អ៊ុយក្រែនទីនោះយ៉ាងហោចណាស់រុស្ស៊ីប្រាប់ NATO ថាខ្លួនគេត្រៀមរួចហើយដើម្បីប្រឆាំងនឹងវត្តមានរបស់ NATO ដែលអាចមាននៅលើទឹកដីអ៊ុយក្រែនអ្នកវិភាគនិងអ្នកសង្កេតការយល់ស្របថាវត្តមានរបស់កងទ័ពរុស្ស៊ីកាន់តែកើនឡើងជាមួយនឹងសភាវុធទំនើបបែបនេះវាពិតណាស់វាជាការប្រាប់ទៅអ៊ុយក្រែនថាមិនត្រូវខ្លាយទៅជាសមាជិកអង្គការ NATO នោះទេប៉ុន្តែយ៉ាងហោចណាស់ភាពតានតឹងរវាងអ៊ុយក្រែននិងរុស្ស៊ីកើតឡើងនេះក៏បន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិអាមេរិក Lloyd Austinបានទៅធ្វើទស្សនកិច្ចនៅទីក្រុងគីវដោយបានពិនិត្យមូលដ្ឋានជាច្រើនរបស់កងទ័ពអ៊ុយក្រែនហើយប្រមុខការពារជាតិអាមេរិករូបនេះបានសច្ចាថាសហការជាមួយនឹងអ៊ុយក្រែនដើម្បីសន្តិភាពនៅអឺរ៉ុបខាងកើតវត្តមានរបស់ប្រមុខការពារជាតិអាមេរិកនេះរងការថ្កោលទោសជាខ្លាំងពីទីក្រុងមូស្គូតែចុងក្រោយនេះប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនសេឡែនស្គីបានដាក់ការព្រួយបារម្ភថារូបលោកអាចនឹងធ្លាក់ក្នុងរដ្ឋប្រហារណាមួយឆាប់ៗនេះគឺរដ្ឋប្រហារដែលរុស្ស៊ីនៅពីក្រោយគឺរដ្ឋប្រហារដើម្បីទម្លាក់រូបលោកពីអំណាចហើយប្រទេសអ៊ុយក្រែនអាចនឹងធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីគឺដោយសម័យសហភាពសូវៀតតែអ្នកសង្កេតការនៅតែមើលឃើញថាលបាយសង្គ្រាមដែលទីក្រុងមូស្គូក្រោមការដឹកនាំរបស់បារ៉ុកខ្លាំងវ្លាឌីមៀពូទីនទំនងលេងមួយឆ្នាំទៀតគឺមិនមែនលុកលុយចូលកាន់កាប់ទាំងស្រុងនៃដែនដីអ៊ុយក្រែននោះទេព្រោះគេដឹងថាអ៊ុយក្រែនរុស្ស៊ីពុំអាចយកបានដូចសម័យសហភាពសូវៀតនោះទេគឺអ៊ុយក្រែននៅពេលនេះបានក្លាយទៅជាប្រទេសមួយនៅក្រោមអង្គការសហប្រជាជាតិទៅហើយនោះប៉ុន្តែរុស្ស៊ីចង់លេងលបែងមួយឆ្នាំទៀតនោះគឺយកតំបន់ Donbass ឲ្យបានពីអ៊ុយក្រែនមានន័យថាពុះជ្រៀកទឹកដីអ៊ុយក្រែនបន្តិចម្ដងឲ្យនៅក្រោមរដ្ឋាភិបាលទីក្រុងមូស្គូគឺអាចធ្វើបែបនេះប៉ុន្តែលបែងដល់គ្រោះថ្នាក់នេះវាអាចនឹងផ្ទុះសង្គ្រាមធំព្រោះអ៊ុយក្រែនក្រោមការដឹកនាំរបស់ប្រធានាធិបតីវីក្មេងសេឡែនស្គីបានប្រកាសថាខ្លួនគេត្រៀមទ័ពរួចរាល់អស់ហើយដើម្បីប្រឆាំងនឹងការឈ្លានពានណាមួយពីសំណាក់ប្រទេសរុស្ស៊ីដែលជាមហាអំណាចនុយក្លេអ៊ែរជាប់នឹងព្រំដែនរបស់ខ្លួននេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info